ឲ្យត្រីស៊ីបងប្អូនបាទអានេះបេះតម្លាក់ចូលក្នុងអាងតង់របស់យើងមកអូច្រើនណាស់បងប្អូននេះនិយាយពីត្រីស៊ីយកតែម្ដងបងប្អូនចាំបាច់ទៅប្រើចំណីអីបងប្អូនហើយបាទយើងដាំសូឡាឬក៏ចិញ្ចឹមសូឡាឲ្យបានច្រើនមកបងប្អូននេះនេះអានេះសិតតែសូឡាបាទខ្ញុំដាក់ច្រើនណាស់បងប្អូនប៉ុន្តែវាស៊ីចិត្តអស់ហើយដែរហ្នឹងបាទអញ្ចឹងអានេះគឺអង្ក្រងយើងប្រើចំណីវាអង្ក្រងហើយនឹងសូឡាបាទហើយនឹងចកហើយនឹងរឹសកប្លោកបងប្អូនផ្កាកប្លោកទៅពេលមានផ្កាទៅយើងបេះអាផ្កាហ្នឹងតម្លាក់ចូលក្នុងទឹកវិញទៅវាចាប់ផ្ដើមស៊ីអាផ្កាកប្លោកឯងបងប្អូនបាទអញ្ចឹងនេះអង្ក្រងក៏ខ្ញុំចិញ្ចឹមដែរបងប្អូននេះខ្ញុំចិញ្ចឹមអង្ក្រងបងប្អូនចាំមើលគឺខ្ញុំនេះមានដើមសាវម៉ាវរបស់ខ្ញុំបាទនេះគឺសាវម៉ាវរបស់ខ្ញុំពោពេញដោយសបុកអង្ក្រងអញ្ចឹងខ្ញុំអត់ធ្វើវាទេទុកឲ្យសបុកវាធ្វើសបុកឲ្យបានច្រើនបន្តមកទៀតបានខ្ញុំចាប់ផ្ដើមបេះអង្ក្រងទៅឲ្យត្រីស៊ីបងប្អូនបាទនេះគឺអសល់សបុកនេះធំជាងគេអាសបុកនេះនៅធំមកបងប្អូនអត់ទាន់ធ្វើវាទេទុកឲ្យវាធ្វើសបុកឲ្យបានច្រើនបាទទៅពេលវាបានច្រើនហើយយើងចាប់ផ្ដើមកាច់សបុកអង្ក្រងបាទបេះវាដាក់ចូលក្នុងអាងរបស់យើងបាទនេះខ្ញុំចិញ្ចឹមដោយប្រើតង់ឯងបងប្អូនចិញ្ចឹមដោយប្រើតង់ឯងបងប្អូនណាបាទនេះអត់មានគេហៅថាស្រះគេទេបងប្អូនអត់មានលទ្ធភាពជីកស្រះវាអស់ថ្លៃពេកប្រើតង់ធ្វើជាអាងតែម្ដងវាស៊ីចិត្តអស់ដែរបងប្អូនចកកប្លោកកប្លោករបស់យើងជាពិសេសសូឡាបងប្អូនចិញ្ចឹមត្រីបែបធម្មជាតិបាទដោយប្រើអាងតង់ដោយប្រើតង់ឬក៏អាងយើងធម្មតាបងប្អូនឬក៏យើងប្រើអាងអញ្ចឹងយើងកុំចោលត្រូវតែចិញ្ចឹមសូឡាមុនឬក៏បើមានក្រងសបុកក្រងហិតតែល្អយើងកុំបំផ្លាញក្រងអីទុកឲ្យវាធ្វើសបុកឲ្យបានច្រើនណាបងប្អូនបាទអញ្ចឹងខ្ញុំបានចិញ្ចឹមសូឡាមួយប៉ែកហើយបន្តមកទៀតចកកប្លោកខ្ញុំដាក់ជាមួយគ្នាបាទនេះខ្ញុំដួសសូឡានេះយកទៅឲ្យត្រីស៊ីជាមួយនឹងអង្ក្រងបាទសត្វអង្ក្រងឲ្យត្រីវាស៊ីបាទស៊ីចិត្តអស់ហើយអាមិញឃើញច្រើនឥឡូវចិត្តអស់ហើយនេះនិយាយពីទឹកអង្គើហ្មងវាស៊ីតោះអញ្ចឹងយើងចាប់ផ្ដើមទៅមើលកន្លែងខ្ញុំដាំសូឡាឬក៏ចិញ្ចឹមសូឡាតាបងប្អូនអង្ក្រងវាពេញដើមបដាវាធ្វើសបុកបាទច្រើនណាស់ថតចឹងអត់សូវឃើញទេបើឃើញផ្ទាល់ច្រើនជាងនឹងអង្ក្រងតែខ្ញុំទុកវាឲ្យធ្វើសបុកឲ្យបានច្រើនដើម្បីធ្វើជាចំណីត្រីបងប្អូននេះជាសូឡាបងប្អូនដាំសូឡាកើតដល់កឲ្យបងប្អូនអើយដបងប៊ីសទៅងាប់បាទសូឡាកើតណាស់បាទសូឡានេះល្អណាស់បងប្អូនជន់លើគ្នាតែម្ដងបាទនេះបងប្អូនខ្ញុំចិញ្ចឹមដោយប្រើតង់ដាំសូឡាណាយើងបើនិយាយថាដាំសូឡាក៏វាត្រូវចិញ្ចឹមសូឡាក៏ត្រូវព្រោះអីយើងធ្វើអាងតង់ហើយយើងដាក់សូឡាព្រោះអីសូឡាវាជួយចិត្តទឹកតែបើយើងដាំវានឹងដីសូឡាងាប់តែបើយើងដាក់ក្នុងទឹកសូឡារស់បាទអញ្ចឹងយើងប្រើថាចិញ្ចឹមសូឡាតែម្ដងមកបាទដោយប្រើអាងតង់ដែរហើយខ្ញុំដួសពីអានេះខ្ញុំយកទៅឲ្យត្រីពេលយប់ឡើងបងប្អូនពេលយប់ឡើងគឺខ្ញុំប្រើអំពូលខ្ញុំបើកពូលមកវាចាប់ផ្ដើមសត្វល្អិតទូចៗបងប្អូនមានមូសមានសត្វអីផ្សេងហ្នឹងវាមករោមតាមរោមអំពូលនេះបងប្អូនអំពូលបាទទៅពេលវាតាមរោមអំពូលសត្វល្អិតទូចៗនេះវាចាប់ផ្ដើមជ្រុះចូលទៅក្នុងអាងតង់របស់យើងហើយត្រីរបស់យើងវាចាប់ផ្ដើមស៊ីបងប្អូនបាទនេះយើងធ្វើវិធីនេះដោយមិនចាំបាច់ទិញចំណីផ្សារបងប្អូនតែបើយើងមានលុយក៏ល្អដែរយើងទៅទិញចំណីផ្សារហ្មងទៅល្អតែគ្រាន់ថាវាមិនមែនចិញ្ចឹមលក្ខណៈធម្មជាតិប៉ុន្តែវាល្អដូចគ្នាតែដោយលក្ខណៈធម្មជាតិសុទ្ធដូចខ្ញុំយើងមិនសូវអស់ចំណាយច្រើនបាទអត់អស់ចំណាយទេបងប្អូនក្រងយើងមានស្រាប់ដំណាំដាំដោះយើងមាន។ បាទជ្រុះផ្កាជ្រុះអីហ្នឹងវាស៊ីទៅបាទអរគុណបងប្អូនជួយ share វីដេអូហ្នឹងម្នាក់មួយផងបងប្អូនណាបាទសូមអរគុណបាទ។